បាទជំរាបសួរសួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមកបរៀនពុកម៉ែបងប្អូនអរគ្នាអំពីរបៀបក្នុងការបង្កើត Gmail បង្កើតបែបស្តង់ដារនិងបង្កើតធម្មតាបែបងាយងាយលឿនលឿនអញ្ចឹងជាដំបូងបងប្អូនអរគ្នាចូលកន្លែងត្រូវមាន Chrome នេះមួយសិនមកចឹងមកថាអត់មានទេអ្នកគ្នា download ថាខ្ជិលបង្កើតនឹង Chrome បង្កើតនឹង Safari ក៏បានដែរនិយាយទៅ Google មានច្រើនអ្នកគ្នាចង់បង្កើតបែបណាក៏បានដែរសាច់នៅលើចិត្តទេទាំងអស់គ្នាទេតែសម្រាប់ខ្ញុំចូលចិត្តប្រើ Chrome ប្រើវាស្រួលចឹងណាចឹងការចូលទៅមក OK តែមកវាចេញ Chrome បែបនេះបងប្អូនអរគ្នាចុចកន្លែងខាងលើនេះមកចាំបន្ទាប់មកបងប្អូនអរគ្នាវាយមកដាក់ថា create ចំយ៉ា create នេះណា Gmail account នេះ email account នេះហើយនៅមានតែបែបនេះហើយបងចុចទៅអានទៅគេនេះមក ចុចវាមកចឹងវានៅដល់នេះដាក់ដាក់នេះ create account អឺ account ចឹងបងប្អូននេះចុចមកតែពីចេះហើយវាចូល account ចាញ់ខ្ញុំ30ត្រូវបង្កើតចឹងបងប្អូននេះចុចកន្លែងតែនេះមកនេះកន្លែងនេះនេះកន្លែងនេះមកនៅលើ Easy Touch ខ្ញុំដាក់នេះតើបងប្អូនទាំងអស់គ្នាចុចកន្លែងនេះបញ្ចូលគណនី continue តើមកបងប្អូនអរគ្នាចុចកន្លែងនេះប្រើគណនីផ្សេងទៀតនេះ OK តើមកបងប្អូនអរគ្នាដល់ហើយនេះចុចពាក្យថាបង្កើតគណនីចឹងចុចមកចឹងបងប្អូនអរគ្នាយកតាមខ្ញុំក៏បានយកតាមចិត្តខ្លួនឯងក៏បានយកដាក់ personal នេះក៏បានយកអាការងារអាជីវកម្មទៅខ្លួនរបស់ខ្ញុំក៏បានតែសម្រាប់ខ្ញុំយក page ខ្ញុំសុំយក personal ចេញដាក់ឈ្មោះមកខ្ញុំដាក់ឈ្មោះឈ្មោះខ្ញុំបែបវាសនាគេទៅមកតែវាហើយបងប្អូនខ្ញុំจะបានតែនេះមកចឹងវានៅមានតទៀតហើយដាក់ថ្ងៃទីមកថ្ងៃទីខ្ញុំដាក់ទី25ខែមេសា2000 OK ចឹងខ្ញុំជ្រើសរើសភេទមកខ្ញុំភេទប្រុសអត់មានទៅទេណាប្រុសចឹងខ្ញុំចុចបន្តមកនេះចឹងវាចេញនេះជាវាសនាប្រុសយកនេះមកស្អាតតែបើយើងអត់ចង់បានវិធីកើតឲ្យទេតែមកគេកើតឲ្យនេះអាចបង្កើតខ្លួនឯងបាននៅនេះនេះមកចេញមកខ្ញុំទៅដាក់ឈ្មោះអីមកហើយយើងទៅទៅវាអាចវាវាឲ្យទៅតែខ្ញុំជឿថាឈ្មោះលើខ្ញុំ OK ទេគឺបន្តទៀតមកចឹងគេឲ្យយើងវាយពាក្យស្ងាត់ខ្ញុំទៅការវាយចូល OK បន្ទាប់ពីវាយពាក្យស្ងាត់ចូលហើយខ្ញុំទៅបងប្អូនអរគ្នាបន្តទៀតមកមកវាទៀមទាទៀត OK គឺវាទៀមទាទូរស័ព្ទលេខទូរស័ព្ទទេសិនវាទៀមទាអាកន្លែងនេះវាអត់ឲ្យរំលងទេប៉ុន្តែអានេះវាអត់ទៀមទាទេអញ្ចឹងវាឲ្យយើងរំលងមិនន័យថាយើងបង្កើតកើត OK ឥឡូវយើងបង្កើតកើតហើយឡើងបាន Gmail មួយហើយញ៉ាំចឹង Gmail នេះខ្ញុំមិនទៅដល់បង្កើត TikTok តែខ្ញុំធ្វើសុំធ្វើនៅវីដេអូក្រោយខ្ញុំចុចបានចាប់នេះមកបងប្អូនអស់មកក្រោមអស់ចុចខ្ញុំយកព្រម OK ទៅមកចាំវាទៅចាំមានតិចតួចទៅនៅតែរៀបចំតែខ្ញុំអត់ទាន់រៀបចំទេខ្ញុំច្រើនមានអីធម្មតាស្អាតចឹងវីដេអូណាប៉ុណ្ណឹងទេណាខ្ញុំ